មិត្តសិវាល្អទំនាក់ទំនងក្នុងក្រមសិលធរ program បំថែមសូមទំនាក់ទំនង010 76 72 26 Hey ចាក់បើកំដាំង Champion Justin និង Champion I ចៃស្គូបីកជាប្រចាំចៃហើយចៃទៀត កាលពីថ្ងៃទី31ខែធ្នូឆ្នាំ2022និងថ្ងៃទី1ខែមករាឆ្នាំ2023ស្ថាប័នចំនួន3ដែលមានមូលដ្ឋាននៅក្នុងនឹងក្រៅប្រទេសបានសហការរៀបចំសិក្ខាសាលាអន្តរជាតិរួមគ្នាដើម្បីចែករំលែកពីបទពិសោធន៍ក៏ដូចជាចំណេះដឹងថ្មីៗដល់សិខាកម្មដែលភិក្ខ្រានជាយុវជននិងអ្នកជំនាញវ័យក្មេងដែលបានចូលរួមសិក្ខាសាលាអន្តរជាតិនេះបានរៀបចំធ្វើឡើងរយៈពេលពេញមួយថ្ងៃនៅសាកលវិទ្យាល័យកម្ពុជាគ្រប់ក្រងនឹង ចែកកម្មវិធី CUMT នឹងជាលក្ខណៈបោះជំរំយុវជននៅវិទ្យាល័យនរលអ៊ីម៉ាន់ជ្រោយមេត្រីខេតកណ្ដាលដោយមានសិក្ខាកាមមកពីគ្រប់មកចឋានចូលរួមសរុបប្រមាណជាង200នាក់ស្ថាប័នចំនួន3ដែលបានសហការរៀបចំសិក្ខាសាលាអន្តរជាតិរួមមាន1វិទ្យាស្ថាន International Institute of Islamic Thought ទទួលបន្តគិតការ AC បូព៌ានិងអាគ្នេពីសកលវិទ្យាល័យកម្ពុជាគ្រប់ក្រងនិងបច្ចេកកម្មវិធី CUMT នឹង អង្គការសហភាពយុវជនមូស្លីម UMY នៅក្នុងកម្មវិធីបាក់សខាសាលានេះអៃកដាំបណ្ឌិតស្លៃណាស៊ីសកលវិទ្យាធិការបានសម្ដែងនៅការស្វាគមន៍និងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវិលក្មិអន្តរជាតិទាំងអស់ដែលសុទ្ធតែមានចំណងផ្នែកបណ្ដោះបណ្ដាលយុឆ្នាំនៅប្រទេសម៉ាឡេស៊ីពិសេសថ្នាក់ដឹកនាំវិជាស្ថានអន្តរជាតិ TRIPOL ENT ដែលបានសហការរៀបចំសិក្ខាសាលានេះឡើងដោយអៃកដាំបានចាត់ទុកថាវាជាផ្នែកមួយនៃកម្មវិធីពង្រឹងសមត្ថភាព ភាពយុវជនដាកសកលវិទ្យាល័យ CUMT <imit> បាននឹងកំពុងយកចិត្តទុកដាក់ផងដែរយ៉ាងវិងទៀតប្រធានបទសំខាន់ចំនួន4ដែលសិកាសាលាបានចែករំលែកមានដូចជាប្រព័ន្ធបច្ចេកវិទ្យាឌីជីថលសម្រាប់ការអភិវឌ្ឍ Digital Technologies for Future Developments មីក្រូហិរញ្ញវត្ថុការអភិវឌ្ឍនិងគ្រប់គ្រងស្ថាប័នអប់រំនិងការបោះជំរំសុតតែមានសារៈសំខាន់ដល់យុវជនកម្ពុជាឯយកចំណេះដឹងនេះប្រើប្រាស់ឲ្យស្របតាមបរិបទ នៅកម្ពុជាថ្ងៃឯកឧត្តមបណ្ឌិតហ៊ូសេនមហាម៉ាត់ហ្វារីតប្រធានក្រុមប្រឹក្សាពិភាក្សាភិបាលនិងជាតំណាងវិជាស្ថានអន្តរជាតិ ThiPoll ENT ប្រចាំនៅកម្ពុជាក៏បានសម្ដែងនូវអំណរគុណដល់វិជាស្ថានដែលជាអ្នកដឹកនាំបានគ្រប់គ្រងសកម្មភាពជាច្រើននៅកម្ពុជាដូចជាកម្មវិធីសិក្ខាសាលាការផ្ដល់អាហារូបករណ៍ការបោះពុម្ពសៀវភៅជាដើមដែលសម្បត្តិផលទាំងនេះបាននឹងគង់បម្រើការងារលើកកំពស់នៅក្នុងវិស័យអប់រំពិសេសសាកកុមម៉ាអីស្លាម ឯកឧត្តមបណ្ឌិតក៏បានថ្លែងអំណរគុណចំពោះទៅ Professor Dr. Muhammad Fazan Nurtin ប្រធានវិទ្យាស្ថាន International Institute of Islamic Thought ដែលទូលបន្ទុកជាការអាស៊ីបុព្វេនិងអគ្នេមានការិយាល័យនៅប្រទេសម៉ាឡេស៊ីដែលបានដឹកនាំរៀបចំកម្មវិធីសិក្ខាសាលាអន្តរជាតិនាថ្ងៃនេះឯកឧត្តមក៏សង្ឃឹមថាវិទ្យាស្ថាននឹងបន្តរៀបចំនាថ្ងៃខាងមុខទៀតដែល Like Dr. Professor Dr. Muhammad Fazan Nurtin ប្រធានវិទ្យា Triple NT ទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានិងអាគ្នេមានការិយាល័យនៅប្រទេសម៉ាឡេស៊ីបានខ្លាំងថាសិក្ខាសាលានេះពិតជានឹងផ្តល់ចំណេះដឹងបន្ថែមដល់សិក្ខាកាមដែលមានបំណងផ្លាស់ប្តូរបំនិនជីវិតហើយលោកក៏បានសម្ដែងលើការកាត់សុខាស័កដល់ថ្នាក់គ្រប់គ្រងសកលវិទ្យាល័យដឹកនាំដោយអាយក៏ដាំបੰដិនហ៊ូសែនមូហាម៉ាត់ហ្វារីនដែលបានសាកការរៀបចំសិក្ខាសាលានេះឡើងនឹងជាពិសេសពូព ية នៅក្នុងការបង្កើតឲ្យមានសកលវិទ្យាល័យនេះឲ្យក៏សង្គមថាវានឹងខ្លាំង ជាកម្លាំងបណ្ដុះបណ្ដាលធនធានមនុស្សដែលមានសក្តានុពលនិងគុណភាពគួជម្រាបផងដែរថាសកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនិងបេចចកវិទ្យា CUMTH តាំងតែមានកម្មវិធីសិក្ខាសាលាជាបន្តបន្ទាំដើម្បីចែករំលែកចំណេះដឹងថ្មីថ្មីដល់សិស្ស Nissan ហើយនេះគឺជាលឹកទី1សម្រាប់សកលវិទ្យាល័យ CUMTH ដែលបានរៀបចំសិក្ខាសាលាជាលក្ខណៈអន្តរជាតិគណៈនៃសកលវិទ្យាល័យនេះកំពុងចាប់ផ្ដើមចុះឈ្មោះទទួលសិស្សបន្តការសិក្សាថ្នាក់បរិ ញ៉ាប់ឆ្នាំសិក្សាថ្មី2022 2023ភេសជ្ជៈបើកំឡងរឹបនិងខ្លាំងដែលមិនធ្លាប់មានកាហ្វេអាលីប្រ ਾਉ ន5 in 1រួមផ្សំដោយតុងកាត់អាលីនិងយុនសិនបំបត្តិភាពຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាងផលិតផលគុណភាពស្តង់ដារបស់ម៉ាឡេស៊ី មន្ទីរសម្ភពសុខភាពស្ត្រីគឺជា clinic ឯកជនតៃមួយកុតក្នុងមុនកេបងអដែលបានទទួលចំណុបផ្ឆៃបង្គុំជូនដល់បងប្អូនប្រជាជនអ៊ីស្លាមដែលចេញមកទទួលសេវាសម្រាប់ជាបាលជំងឺសម្ភពសុខភាពស្ត្រីផ្តល់ជូនសេវា24ម៉ោងលើផ្នែកសម្ភពនិងវះកាត់រោគស្ត្រីដោយវិជ្ជបណ្ឌិតឯកទេស